ខ្ញុំនឹងក្លាយទៅជាអ្នកដឹកពេញមួយថ្ងៃ I'm a shy deer in the head. OK អ្នកនរគ្នាអញ្ចឹងដោយសារតែមួយទីមួយរបស់ខ្ញុំហ្នឹងគាត់ត្រូវទៅរៀននៅពេលថ្ងៃត្រង់ហ្នឹងអញ្ចឹងឥឡូវខ្ញុំត្រូវតែប្រញាប់ទៅដឹកឲ្យគាត់ឲ្យបានមុនគេ Let's go. I'm a shy deer in the ចឹងថ្ងៃហ្នឹងគឺខ្ញុំព្យាយាមអស់ពីសមត្ថភាពហើយខំប្រឹងខ្លាំងមែនតើប៉ុន្តែគាត់ក៏ដល់មកទៅរៀនដែរហើយក៏សម្រេចចិត្តថានឹងយកឲ្យគាត់ពេលល្ងាចវិញអញ្ចឹងគាត់ពីដំបូងគេទៅជាអ្នកក្រោយគេវិញ ហើយនៅក្នុងកំឡុងពេលដែលខ្ញុំដឹកអវ៉ាន់ទៅឲ្យអតិថិជនរបស់ខ្ញុំណាខ្ញុំក៏មានបេសកកម្មទូចៗទៀតដែរទី1គឺខ្ញុំនឹងទៅរាប់អានមិត្តថ្មីឲ្យបានមួយទី2គឺខ្ញុំនឹងទៅចេញលុយឲ្យមនុស្សមិនដែលស្គាល់សោះឲ្យបានម្នាក់ទី3គឺខ្ញុំនឹងទៅព្យាយាមញ៉ាំម្ហូបឲ្យបាន5មុខនៅក្នុងដំណើរនេះមិនហ្មងយូរខ្ញុំក៏បានធ្វើការដឹកអវ៉ាន់ទៅឲ្យអតិថិជនរបស់ខ្ញុំនៅឯវែងស្រេង តាំងឥឡូវនេះគឺខ្ញុំបានមកដល់ទីតាំងទី1ហើយនៅឯនៅបណ្ដោយផ្លូវវែងស្រេងចាស់សើ ហើយអតិថិជនរបស់ខ្ញុំមួយនេះហាក៏គាត់ជាអ្នកផ្កាយវីដេអូដែរហើយនេះគឺជា page របស់គាត់អ្នកនេះកុំភ្លេចចូលគាំទ្រគាត់ម្នាក់មួយផងណា អញ្ចឹងឥឡូវគាត់ធ្វើការ page free delivery. Thank you. ចូលទៅមើល page របស់ Skyler ហងថាគាត់បានធ្វើវីដេអូអីគេហើយកុំភ្លេចចុច follow គាត់ម្នាក់មួយផងជោគជ័យកុំភ្លេចបង បាទបងបាទ ហើយខ្ញុំក៏មិនភ្លេចពីបេសកកម្មទូចៗរបស់ខ្ញុំដែរគឺខ្ញុំនឹងទៅញ៉ាំម្ហូបឲ្យបាន5មុខ ឥឡូវយើងធ្វើបេសកកម្មទូចរបស់យើងគឺយើងនឹងទៅញ៉ាំឲ្យបាន5មុខឥឡូវនេះហ្នឹងមកពៅមែន អានេះនេះបង ឥឡូវបានមកមុខអីយកមើលតើមានអីគេទៀត Go. យើងបានមកមួយឯងឥឡូវយើងធ្វើការញ៉ាំម្ហូបនេះមួយសិននៅសល់4មុខទៀតនំខ្មែរយើងគឺនំល្ពៅបុកអប់ហ្មងឯងអត់ឃើញទេនេះ ធ្វើជាអ្នកដឹកលើកនេះគឺរៀងពិបាកតិចហើយព្រោះអីមួយរបស់ខ្ញុំមួយនៅវែងស្រេងហើយមួយទៀតនៅឯក្រុងតាខ្មៅអញ្ចឹងខ្ញុំធ្វើការជិះរហូតចិត្ត1ម៉ោងទម្រាំតែទៅដល់ OK អ្នកនរគ្នាឥឡូវនេះគឺខ្ញុំបន្ទាប់ពីធ្វើដំណើរអស់រយៈពេលចិត្ត1ម៉ោងទៀតហើយបាទមួយរបស់ខ្ញុំគឺ1ម៉ោង1ម៉ោងវាគ្នា ហើយនៅពេលដែលទៅដល់គឺខ្ញុំបានធ្វើការចាំរបស់គាត់មកសន្ទុះបន្ទាប់មកក៏បានជួបគាត់អរគុណដល់ការគាត់ដូចគ្នាដែរដែលបានធ្វើការគាំទ្រខ្ញុំខ្ញុំពិតជាអរគុណចេញពីបេះដូងខ្លាំងមែនទែន OK អ្នកនរគ្នាអញ្ចឹងឥឡូវមកដល់កន្លែងញ៉ាំអីទៀតហើយសំខាន់អត់តបានញ៉ាំបាយថ្ងៃទេអញ្ចឹងមានអារម្មណ៍ថាចង់ដាក់នំចុកនំផងឯងនំចុក Yes sir. នំចុកឯងអូយចង់ញ៉ាំនំចុកស្លការីតោះអញ្ចឹងឥឡូវនំចុកស្លការីមកហើយជាមួយនឹងទឹកសណ្តែកមកប៉ុងមកហើយយ៉ាងយើងបន្តដំណើរយើងទៅដឹកអីវ៉ាន់ទៀត ហើយបន្ទាប់ពីបញ្ចប់ធ្វើការដឹកអវ៉ាន់ហើយខ្ញុំក៏បានធ្វើការញ៉ាំអីអញ្ចឹងឥឡូវនេះគឺខ្ញុំបានញ៉ាំបានម្ហូប3មុខហើយនៅខ្វះតែ2មុខទៀតទេ OK ឥឡូវគឺយើងញ៉ាំបានម្ហូប2មុខទៀតហើយអញ្ចឹងបាន3មុខហើយ តែអីដែលសំខាន់បេសកកម្មដែលខ្ញុំនឹងទៅចេញលុយឲ្យគេនេះក៏ខ្ញុំនឹងទៅធ្វើឥឡូវហ្នឹងដែរ ហើយចេញលុយឲ្យគេនេះឥឡូវ should I ចេញលុយឲ្យអ៊ីចាខ្ញុំដឹងថាគាត់កំពុងឈរទិញអីទេប៉ុន្តែខ្ញុំចង់ចេញលុយឲ្យគាត់អីទិញអីគេ ទិញនំបញ្ចុក ខ្ញុំចេញលុយឲ្យឯងបានអត់ទេ អត់ទេបាទអរគុណហើយ អត់ទេមែនទេខ្ញុំចេញអត់មែនណាអស់ម៉ាននេះអស់ម៉ាន បាទទេអរគុណហើយ កន្លែងនេះគឺខ្ញុំព្យាយាមបញ្ចុះបញ្ចូលគាត់ខ្លាំងមែនតែនថាអ៊ីឲ្យខ្ញុំចេញលុយឲ្យទៅអ៊ីឲ្យខ្ញុំចេញលុយឲ្យទៅគាត់អត់ព្រមទេអត់ចង់ឲ្យខ្ញុំចេញលុយឲ្យទេតែទីបំផុតគាត់ក៏យល់ព្រម អរគុណ បាទបាទពីម៉ោងមិនដឹងទេ ហើយយើងក៏បានបន្តបេសកកម្មធ្វើការដឹកអវ៉ាន់របស់ខ្ញុំមួយទៀតហើយមួយរបស់ខ្ញុំហ្នឹងគឺនៅផុតឯកោះដាច់ទៀតហ៎ហើយធ្វើការជិះចិត្ត2ម៉ោងបានទៅដល់ តែសក់លឿងលោកមិនទេយកមកគីឡូកូនប Yes sir. បាន4ហើយខ្វះតែមួយទៀតទេអានេះញ៉ាំមិនដល់កើតទេអានេះញ៉ាំមិនដល់កើតខ្ញុំទុកផ្ទះអូនេះបានគេហៅថាកំពូលអ្នកដឹកមែនបាទដឹកអវ៉ាន់តាំងពីព្រឹកថ្ងៃចែងចាំងឥឡូវនឹងនិយាយហ៎អូយម៉ួយខ្ញុំកំពូលម៉ួយមែនតើណាអឺឥឡូវយើងទៅទៀតណាOK អូយឆ្ងាយអត់តដល់ទេនេះអូយ តែមិនជាអ្វីទេទីបំផុតខ្ញុំក៏អាចសម្រេចនៅបេសកកម្មធ្វើការដឹកអវ៉ាន់នេះឲ្យទៅកាន់ fan របស់ខ្ញុំបានហើយខ្ញុំពិតជាអរគុណគាត់ខ្លាំងមែនតែនដែលធ្វើការគាំទ្រខ្ញុំ OK អ្នកនរគ្នាចឹងនេះមកនេះឃើញលួយមួយម៉ានអូន1300ណា1300យើងជើងមាត់ណា1300 អញ្ចឹងបេសកកម្មដែលខ្ញុំបានដាក់ការពីដំបូងខ្ញុំក៏បានទៅសម្រេចវាអស់ហើយរាប់បានមកថ្មីឲ្យបានមួយចេញលើឲ្យគេបានម្នាក់ហើយញ៉ាំម្ហូបឲ្យបាន5មុខ គ្រប់ឈ្មោះអីគេ ឈឺដារង OK ដារង OK ជាចុងបញ្ចប់អ្វីដែលខ្ញុំអាចរៀនសូត្របានពីការធ្វើវីដេអូមួយនេះគឺការតស៊ូខ្ញុំជឿថាការដឹកអវ៉ាន់ពីកន្លែងមួយទៅកន្លែងមួយគឺវាមិនងាយស្រួលនោះទេហើយមកដកបទពិសោធន៍ផ្ទាល់ដោយខ្លួនឯងនេះទៀតវាកាន់តែដឹងថាមិនងាយស្រួលនោះទេអញ្ចឹងការងារអ្វីក៏ដោយក៏សិតតែជាការងារដែលធ្វើតស៊ូចេញពីចិត្តដែរហើយយើងឲ្យតម្លៃគ្នាទៅវិញទៅមកមិនថាគាត់ធ្វើការងារអ្វីទេហើយចេះអរគុណទៅកាន់គ្នាទៅវិញទៅមកអីដែលពិសេសចេះស្រឡាញ់គ្នាព្រោះថាជួយគ្នាខ្មែរធ្វើបាន ជួយគ្នាខ្មែរធ្វើបា